ថ្លងជាមនុស្សរីងរៃនៃក្បែរពុំមានមានអារម្មណ៍ក៏ក្តៅអារម្មណ៍ពីក្បែរពីពេលហើយដូចជាផ្លែខុសពីមិនធម្មតាស្រលាញ់លេងបានក្នុងចិត្តក្រុមចាំងក៏ពេញស្នេហ៍ទាំងកាយវិការទុកខ្ញុំកុំហើយខ្លួនឯងប៉ុណ្ណាក៏នេះមិនអាចបញ្ឈប់ពេលនេះគេប្រាប់ថាទុញនឹងខ្ញុំសម្ដីស្រទន់ឥឡូវប្រែជាប្រងើថ្ងៃនេះគេលែងចង់មើលមកខ្ញុំហើយសំទន់ត្រាំត្រាយសន្យាមកនឹងដាច់ចេញខ្ញុំមែននេះមនុស្សយូរធន់នឹងមិនលើទៀតទេបេងដូងគេនឹងលែងមានផ្លៃក្រុមអ្វីអ្វីបងនឹងសន្យាបំភ្លែងឲ្យបងមនុស្សយូរធន់លែងនឹងលែងខ្វល់លែងធ្វើមនុស្សងងដោយពីមុនហើយមិនធ្វើជាមនុស្សយូរធន់ពីមុនហើយមិនធ្វើជាមនុស្សយូរធន់